មានបងប្អូនទៅក្រហមបាកូនសិស្សទៅបាទបើខាងបាទក៏ខៀវគឺបាកូនសិស្សបាទលោកគ្រូក្រាសសម្ពោះបាទគ្រូឈ្មោះតាក្រាសសំណាងបាទខាងក្រាបើមកគ្រូក្រហមបាទក្រាសសំណាងក៏ខៀវអូវស៊ូចូលយ៉ាបាទសំណាងនេះបាទមិនបានដឹកគ្រូមុនទេបាទសំណាងនេះបាទកម្លាំងក៏កម្លាំងបាទអាវុធក៏ធ្ងន់តោះឲ្យតោះឲ្យតោះឲ្យបាទធ្ងន់ណាស់ធ្ងន់ណាស់បាទមួយជើងមួយជើងបាទដៃមួយដៃគាត់ដាក់កាយមកលើបោះសាប់ហើយគាត់នេះណែនទៀតThank you.
Yeah.